សហរដ្ឋអាមេរិកនិងសង្ហបុរីបានចុះកិច្ចព្រមព្រៀងធម្មពលនុយក្លេអ៊ែរស៊ីវិលនៅក្នុងឱកាសដំណើរទស្សនកិច្ចទៅកាន់តំបន់អាស៊ីរបស់លោករដ្ឋមន្ត្រីការបរទេសអាមេរិកអង់តូនីប្លីនកិនភាគីសង្ហបុរីទាំងរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីពាណិជ្ជកម្មនិងឧស្សាហកម្មព្រមទាំងរដ្ឋមន្ត្រីបរិស្ថានសុទ្ធតែបានអះអាងនិងបានបញ្ជាក់បន្ថែមនៅគ្រានេះថាគម្រោងធម្មពលនុយក្លេអ៊ែរស្ថិតនៅក្នុងក្របខ័ណ្ឌស៊ីវិលសុទ្ធសាធហើយហាមឃាត់ដាច់ខាតការសាយភាយអាវុធប្រឡាយលោកតាមរយៈកិច្ចព្រមព្រៀងជាមួយទីក្រុង Washington សហរដ្ឋអាមេរិកនឹងបើកផ្លូវឲ្យសង្ហបុរីអាចមានសិទ្ធិចូលទៅក្នុងប្រព័ន្ធក្រមរបស់ខ្លួនដើម្បីកសាងសមត្ថភាពឆ្វេងយល់ពីការវិវត្តបច្ចេកវិទ្យានុយក្លេអ៊ែរដំណាក់កាលដំបូងនៃកិច្ចព្រមព្រៀងផ្ដោតជាសំខាន់ទៅលើការផ្ទេរចំណេះចេះដឹងបណ្ដុះបណ្ដាលបច្ចេកទេសសង្ហបុរីក៏នឹងមានសិទ្ធិចូលរួមកិច្ចប្រជុំនិស្សិតនិស្សិតអន្តរជាតិជាមួយនឹងសម្ព័ន្ធមិត្តអាមេរិកដែលបានចុះកិច្ចព្រមព្រៀងជាមួយគ្នានៅក្នុងរយៈពេលមធ្យមទៅរយៈពេលវែងខាងមុខសង្ហបុរីសង្ឃឹមថានឹងបណ្ដុះបណ្ដាលអ្នកជំនាញនុយក្លេអ៊ែរជាជនជាតិរបស់ខ្លួនយ៉ាងហោចឲ្យបានយ៉ាងតិច100នាក់សង្ហបុរីក៏បានបង្កើតវិទ្យាស្ថានសិក្សានុយក្លេអ៊ែរនៅក្រៅមេឃធាងរបស់សាខាវិទ្យាស្ថានជាតិសង្ហបុរីដ៏ល្បីល្បាញជាក់ស្ដែងទៅសង្ហបុរីមានមហិច្ឆតាវិស័យធម្មពលនុយក្លេអ៊ែរនេះជាច្រើនឆ្នាំមកហើយនឹងបានបង្ហាញចេតនានៅឆ្នាំ2022តាមរយៈប្រសាសន៍របស់រដ្ឋមន្ត្រីឧស្សាហកម្មមួយឆ្នាំបន្ទាប់សង្ហបុរីបានចុះកិច្ចព្រមព្រៀងជាមួយប្រទេសបារាំងនិងទីភ្នាក់ងារធម្មពលអឺរ៉ុបគឺកាលពីឆ្នាំទៅមិញនោះគឺជាគម្រោងកិច្ចសហការផ្នែកធម្មពលនុយក្លេអ៊ែរស៊ីវិលស្រដៀងគ្នានឹងកិច្ចព្រមព្រៀងជាមួយសហរដ្ឋអាមេរិកនៅគ្រានេះដែរថ្នាក់ដឹកនាំសង្ហបុរីបានបញ្យល់ថាកិច្ចព្រមព្រៀងទាំងនេះស្ថិតនៅក្នុងគោលបំណងឈានទៅកាត់បន្ថយការប្រែប្រួលអាកាសធាតុតាមរយៈការលុបបំបាត់ការបញ្ចេញផ្សែងពុលផ្សែងឧស្ម័នកាបូនិកនិងដែលតបតាមការសន្យារបស់សហបុរីនៅក្នុងឱកាសសន្និសីទអាកាសធាតុ COP28 មហាម្យ៉ាងទៀតវាក៏បានឆ្លើយតបចំពោះតម្រូវការធម្មពលនៅក្នុងស្រុកត្បិតថាសពថ្ងៃសង្ហបុរីប្រើធម្មពលពឹងផ្អែកច្រើនរហូតដល់ 94% ទៅលើប្រេងនិងឧស្ម័នធម្មជាតិសូមជ្រាបថាកិច្ចសហការសហរដ្ឋអាមេរិកនិងសង្ហបុរីមានសុពលភាពរយៈពេល30ឆ្នាំហើយនឹងត្រូវចូលជាធរមាននៅចុងឆ្នាំនេះតែម្ដងក្រោយពីបានបញ្ជូនទៅរដ្ឋសភា Congress របស់អាមេរិកពិនិត្យរួចរាល់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីថៃនិងវៀតណាមសុទ្ធសឹងតែបង្ហាញចំណាប់អារម្មណ៍នៅក្នុងវិស័យរុករកធម្មពលនុយក្លេអ៊ែរនិងចង់បង្កើតក្បាល Reactor ផលិតធម្មពលនុយក្លេអ៊ែរស៊ីវិលសូមជ្រាបថាសហរដ្ឋអាមេរិកបានចុះកិច្ចព្រមព្រៀងធ្វើកិច្ចសហការផ្នែកធម្មពលនុយក្លេអ៊ែរស៊ីវិលជាមួយប្រទេសចំនួន22តួយ៉ាងប្រទេសចិនឥណ្ឌាជប៉ុនកូរ៉េខាងត្បូងនិងអេស្តូនីជាដើមហើយដែលឡែកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រទេសដែលបានចុះកិច្ចព្រមព្រៀងជាមួយសហរដ្ឋអាមេរិកមានជាអាតឥណ្ឌូនេស៊ីនៅឆ្នាំ1981វៀតណាមនៅឆ្នាំ2014ហើយថ្មីៗនេះគឺហ្វីលីពីន